สุดท้ายเป็นมันงอกนี้สมาคมสายจะทำให้มีการสำรายสายเดืองอนิเมะระบอบเมียนจีมันต่อเตียดให้ทีนี้ได้ยังนำบำต่อสายเดืองระบอบยังในขนมเพียบรรทอพังได้ซึ่งคำแทนในเดืองงอกนี้จะจัดการสำรายสายเดืองนี้นึ่งช่วยไลค์ subscribe ได้สัญญากันดังเงาเมียนเนี่ยมวยให้กับมาคาเป็นวิลิยูยังติดตามด่านสายเดืองระบอบยังเดืองงอกนี้นักร้องทีวีปอซอมวยอินดารองแจมแต่มันในไอขณะเด็กชอบเบาๆจมไปเนียงนาทีอมพอดเรนทโรกับบางแห่งคล้วนในปีจำไงได้รัตรอกเนียงดอยสนามยำให้สมโตตะการเนียง บดงระบอินดาโลดยอบนไปได้เคยก้อนปันตายสพีเบกเตะระบอเนียงกระจับประดามนี่บ้านเจ้าประการเรนทโรแท้บ้านถวยนี่รองแจมหายอ่างแท้เนียงทุนตรอแน่สำหรับระบอเนียงบ้านลือแต่ดอเรนทโรหายสนามยำระบอเรนทโรก็ระสายบ้านก็บ้านตำแหน่งตึกมกจอกขณะได้กวาดสลับแต่ส่วนปีกันไหลระบอกก้อนในขนมชีวิตระบอเนียงโดยเชื่อแจ้แท้มัดใส่ระบอกก้อนนังภาษาจึงนี่บักเมียนก้อนโดยเฉพาะก้อนขเงยเจนหายจับประดามดาตัวไงอินดาสาวสาวเพียบเพยรนโทษบานเหาะลางมารอกเนียงขณะได้เนียงชงตรอก้อนดาวพี่เยี่ยมหาวกอดมาเวงปันได้สำได้นูบานจอบนักนมอมปงกอระบอเนียงเรนตรบัดคล้วนหายเนียงกับเนียล่างหายเวียกรอนตายเจียสมันปนอเป็นเนียงกราวองก้อยเป็นหายบากตัวสามระบอเนียงลักซินบานสมาคมเนียงจมวยในรูปถอดคลูเนียงนังกไม่ใส่เสียงเตี้ยแต่งอ้อนักนมครูแซ่ระบอเรนตโรเจียเปเบเลียเดโปเป็นแต่ดาวสเปียมังโกลปันได้การไพ่คลายดอรำไรปีสบันอักรอระบอเนียงบานลองมาลายเนียงน้าไอสลาเรียนเรนตโรประโมทประดมสองสาแต่งอ้อได้บางงานปีกาเหนียปาลมวยวิจารณ์ปีแซมมวยชดได้เปียจะแชมแรมในใหญ่แท้นั่งนัวมันเนอร์สเปียมังโกลดอกกูสไนได้ยามเวียจมวยนังคเนียให้กว่าสไนบอมไบนมเจียดับปีจำนายดัมเบย์กับคเนียอาจยามจมวยคเนียบานสองสายแต่งอ้อยโยพรมอย่างอันเตียแซ่ดาวจะใจคเนียนังสายสบายจมวยคเนียมีนแต่อินได้มันเนี่ยกดได้มันโยสอบนังกำเนิดนี้ให้ฮาเวียแท้เจียกำเนิดดอกกูเวอสำนายปันได้สบันอักระนู่นเนอร์แต่ดอกจวบขนมเจ็ดระบอเนียงใบดงระบอเนียงมีนตุ่มกลอย่างแกล้งดาวรำเล็กเนียงไปเพียบรังรัวระบอเนียงได้อาจเวอร์เอาเรนตโรชื่อแจมนเปได้สองแซ่ระบอกกอดยามนมนู้เรนตโรสมกอเคยแท้อินดากระปงโชนนมาแข่งในไอได้มันสเตสเตอร์กอดบานโจเดจัดเนียงหายออยนมมวยจำเนิดตัวเนียงดาวสแนมยำดอกเกาะกระดาเอาการในการชลายตอบจีทอมบาแดนในจมูกหมกเนียงบนไตประตูตัวเวงอินดาเฉาะยกนมปีได้ระบอกกอดให้จอดประกันกอดแท้จองบานลอยจีทโนสำได้ระบอเนียงเปรียบโดยจีเตียกับเลี้ยงกลูนไอเนียงบานเฟยกลูนเนียงปีบะเจิดโดยซาตัวเนียงมันไอเฟยตรำเต้โดยจองสามเสียงเตียดการแต่กระเนียงบานหยดนมมวยนมตะขนมในระบอเรนโตรดาวเจตนาจองปโกลเวียตะเวงในระบอเรนโตรเฟยจองนาตุ่มเปียนมหะโดยจริดีนังเวียแต่ตะเพียบนี้เฟยเอาเนียบเสียงเตียบเนียบอาขณะได้อินดาขมานังตะเบอร์ระบอเนียงฮากริคอดสมกอลปีอริยาบอดตานเติงระบออินดาดาวโยลคอแท้เพียบมันสรูเจระบออินดาหมอกปีเนียงชื่อจับจมูกดามตรุงโตยระบอเนียงจมูกหนังตึกมุกแบบดื้อฮากริในใหญ่แท้เนียงก็ชื่อโดยอินดาได้ห้ายกระจับดามตรุงระบอเนียงได้กำหังมือแพทย์อินดากับบานยอดนุ่มโจตัวขนมมอดระบอฮากริได้เฟยเนียงสงัดมอดอย่างมีประสิทธิภาพเรื่องนี้เฟยเอาอินดาเนียบอาเพียมเพลียมหายอินดากับชียิมสมโตตัวชีนาก็ได้ฮากริบานเติมแต่ฉลายตอบเดียโดยซาอินดาบานมันจอกเนียงในต่อได้เป็นมวยรัสเซียกำเนิดระบอบอินดาบอลจมวยนังกลายระบอบเนียงในขนมกรูซาระบอบเรนโตรเนียงเมื่อสองสามเซนเตียดได้ซาปีระเบียบได้ปุเกจอบตำแหน่งตำนองล้อจมวยนังคเนียสมัยแต่สมาชิกทำไมผมพอดก็มีตำแหน่งตำนองล้อได้ดาวซ้ายนังเล่นเกมจมวยคเนียได้มาสเตสเตอร์ตำแหน่งตำนองระบอบปุเกหะโดยจะมีการลำบากขณะได้อินดาบรรทอมีการลำบากแต่มันเนี่ยเองมันอยู่ประมาณอีกูหนึ่งกูสรีบานเตะเตียนจำนวนร้อมระบอบกรมโดยเพื่อการประกวดซูโม่เพลียมกำลังทอมเชียร์ระบอบอีกูบานโยชนาเลกูสรีขณะได้สมาร์ทได้ประกวดไปแจงระบอบอีกูบานประตูลางโดยตั้งจัดบรรจัยกูสรีกับบานชายเมื่อขนมไอซ์แตนระบอบเนียงรอกทนามปลายรูปเรียงระบอบเนียงปัตตานีหนุนทดจัดนำไปในเนียงดังแท้นี่บานประโดเวียจมวยนังแทนมดีซันเรฟไฟระบอบเนียงแต่เพียงนี้บานเตะเตียนจำนวนร้อมระบอบอินดาเพลียมกูสรีตกทนามเจ้าให้ตลับต่อการประกวดซูโม่ระบอบเนียงจมวยนังอีกูเวงวัตถุเรียวปอกเขียวหนกนองดอบบานเตะเตียนภายในระบอบอินดาการจองจำในสบันกระระบอบเนียงบานเหล็กดังเจตเมย์ให้ระดับเพียบในการเปียเวียมันเอาคลายจากการเปิดบานกระดับเนียงเปอร์เซ็นต์บัตรน้ำนี้อาจดอกจะระบอบเนียงเป็นนีเจนบ้านประหายเจติยมพอดเนียงอาจเกิดปีการโรยเรนตโรเจนบ้านได้ระบอบเนียงย่อขณะได้เนียงชงได้ตลอดวงปงแทนนูเนียมเซนเตียจาบรอมคลังเป้จะเลยการประกวดซูโม่มันบ้านสกอตสมกอลปีอินดาไลกูสรีในแต่ต่อสู้จมวยนังตุ่มห่มนังกำลังระบอบอีกูหายสลับแต่ตระบานอีกูบอเจนกูสรีบานบกจมวยอินดาให้การไพซันสลาวกับบานกรบอันดับกูสรีขณะได้เนียงกราวล่างดับใบสมโตนไปได้เนียงดังแท้เวียจีอินดาได้เนียงบานบกเนียงรวมปังแท้หนังเมียนการเจประมาทโดยซาตาจระเชลเชลระบอบอินดาปันตากรุ๊ปนี้เป็นการเหยียบอ้าวได้อินดาในแต่สงบสงัดนี่บานจานเจ้าหรือปัตแทนนี้ได้แต่เนียกูสรีแท้วิมันไอเตกูสรีสำลังเมื่ออินดาดาวสลังกังหายบรรทบหมอกในปีเลกบาระบอบอินดานี่สมกองเคยตัดเพียบดอกแจระบอบซันเดเรเวียมันจำนายเปยูสำหรับกูสรีเต้ดำใบโยลไปเรื่องนี้อินดาจะบ้าจะบานผักทนามดีซันเดเรไฟเรื่องนี้บานดังดอกกรมแตงมูลหายกาจองดังจองเคยกับบานกาดลาง
នៅពេលដែលពួកគេប្រមូលផ្តុំគ្នានៅជុំវិញនាងអ៊ីនដានៅតែបន្តធ្វើទន់ភ្លន់និងស្ងប់ស្ងាត់ខណៈដែលសង្សារមួយចំនួនយល់ថាអាកប្បកិរិយាថ្មីរបស់អ៊ីនដាល្អចំណែកឯអ្នកខ្លះទៀតមិនសប្បាយចិត្តដោយសារតែបាត់បង់វត្តមានឆេវឆាវរបស់អ៊ីនដាដោយចាប់យកឱកាសនេះគូសេរីក៏ហៅអ៊ីនដាប្រកួតស៊ូម៉ូយ៉ាងក្លាហានខណៈនៅក្រោមកម្លាំងរបស់សាន់ដូរ៉េអ៊ីនដាមិនអាចប្រមូលផ្តុំកម្លាំងដោយរាល់ដងរបស់នាងបានទេនាងត្រូវបានគូសេរីរុញដួលជាមួយនឹងសម្លេងសន្ទន់គូសេរីអបអរជ័យជំនះរបស់នាងដោយមោទនភាពក្នុងការទទួលបានជ័យជំនះដ៏កម្រនេះអ៊ីនដាសរសើរពីជំនាញរបស់គូសេរីដែលធ្វើឲ្យគូសេរីកាន់តែញញឹមដោយការពេញចិត្តរ៉េនដ្រូមើលដោយក្តីបារម្ភខណៈដែលរឿងនេះបានវាយប្រហារគាត់កម្លាំងរបស់អ៊ីនដាតែងតែត្រូវបានភ្ជាប់ទៅនឹងការបង្ក្រាបកម្លាំងសាន់ដរ៉េបើគ្មានវាទេនោះនាងនឹងកាន់តែខ្សោយអ៊ីគូចាប់អារម្មណ៍នឹងទ្រឹស្ដីរបស់រ៉េនដ្រូហើយសម្រេចចិត្តធ្វើការសាកល្បងនាងបានហុចដំបងដ៏មាំរបស់នាងទៅឲ្យអ៊ីនដាហើយណែនាំឲ្យអ៊ីនដាវាយនាងឲ្យខ្លាំងអស់ពីកម្លាំងរបស់នាងទោះបីជាមិនយល់អ្វីក៏ដោយក៏អ៊ីនដានៅតែធ្វើតាមអ៊ីនដាក៏វាយដំបងប៉ុន្តែផលប៉ះពាល់ប្រៀបដូចជាការប៉ះថ្នមអ៊ីគូស្ទើរតែមិនបញ្ចេញប្រតិកម្មចំពោះការរំពឹងទុករបស់នាងដែលប្រែទៅជាការកក់ចិត្តដ៏ជូរចត់ដោយសារអ៊ីគូគ្មានការជឿចាប់វាបានបញ្ជាក់ពីការសង្ស័យរបស់រ៉េនដ្រូគណៈពេលមានភាពតានតឹងកាន់តែខ្លាំងហារីបានស្នើដំណោះស្រាយមួយនាងបានផ្ដល់យោបល់ថាការថើបអ៊ីនដាអាចបង្កឲ្យមានប្រតិកម្មមុនពេលនាងអាចធ្វើសកម្មភាពបានហាការីក៏បានធ្វើអន្តរាគមន៍ដោយប្រកាសថាវាមិនសមរម្យក្នុងការកេងប្រវ័ញ្ចលើអ៊ីនដាក្នុងស្ថានភាពបែបនេះទេគណៈដែលហាការីធ្វើចលនាដើម្បីការពារអ៊ីនដានាងបានសង្កត់អ៊ីនដាទៅលើទ្រូងរបស់នាងដោយមិនដឹងខ្លួនអ៊ីនដាគាំងដោយត្រូវបានគ្របដណ្ដប់ដោយភាពទន់ៗរបស់ដើមទ្រូងរបស់ហាការីមុខនាងឡើងក្រហមខណៈដែលនាងព្យាយាមជៀសវាងប្រតិកម្មទោះជាយ៉ាងណាក៏ដោយហាការីក៏ចាប់យកឱកាសនេះហាការីបានចាប់ដៃរបស់អ៊ីនដាហើយយកវាដាក់លើទ្រូងរបស់នាងដោយផ្ទាល់ដោយជំរុញឲ្យអ៊ីនដាបង្ហាញពីអារម្មណ៍ពិតរបស់នាងដោយកំពុងតែស្ថិតនៅក្រោមកម្លាំងសាន់ដរ៉េអ៊ីនដាក៏សរសើរទំហំនិងភាពទន់ភ្លន់នៃដើមទ្រូងរបស់ហាការីយ៉ាងក្លាហានហារីមើលដោយកំហឹងដោយចោទប្រកាន់កូនស្រីរបស់នាងថាបានលាក់ពុតមីមីចង់ដឹងបន្ថែមអំពីគំនិតដ៏ស្មោះត្រង់របស់អ៊ីនដាហើយឆ្លៀតឱកាសនេះសួរអ៊ីនដាថាតើអ៊ីនដាគិតយ៉ាងណាចំពោះសម្រស់របស់នាងអ៊ីនដាឆ្លើយតបដោយស្មោះថាមីស្អាតស៊ីស៊ូកានិងមេចាប់ផ្ដើមព្រួយបារម្ភពួកគេសង្កត់ឃើញថាអ្នកផ្សេងទៀតកំពុងទាញយកផលប្រយោជន៍ពីស្ថានភាពបច្ចុប្បន្នរបស់អ៊ីនដាដូច្នេះអ្នកទាំងពីរក៏សម្រេចចិត្តធ្វើអន្តរាគមន៍ទោះជាយ៉ាងណាក៏ដោយមុននឹងពួកគេអាចធ្វើអ្វីបានអ៊ីនដាបានបង្ហាញពីអំណងប្រាថ្នារបស់នាងក្នុងការរៀនពីរបៀបដេប៉ាជាមួយនឹងពួកគេស៊ីស៊ូកានិងមេមានការភ្ញាក់ផ្អើលជាខ្លាំងហើយដោយមិនគិតច្រើនពួកគេក៏បង្កើតកន្លែងទំនេរសម្រាប់អ៊ីនដាដើម្បីឲ្យនាងចូលរួមជាមួយពួកគេក្នុងការរៀនដេប៉ាដោយឃើញក្មេងស្រីចូលសម្រុងគ្នាបែបនេះហារីក៏រីករាយយ៉ាងខ្លាំងនាងបានប្រកាសថានាងបានចូលទៅក្នុងសភាពនៃភាពសុខសាន្តនេះហើយក៏សន្លប់នៅនឹងកន្លែងហាការីមើលទស្សនវិជ្ជានេះដោយសន្មតថានាងពិតជាចូលចិត្តអ៊ីនដាក្នុងស្ថានភាពបែបនេះណាអ៊ីគូគណៈពេលដែលយល់ស្របថាអ៊ីនដាបច្ចុប្បន្នគឺគួរឲ្យស្រឡាញ់តែនាងរំលឹកគ្រប់គ្នាថាអ៊ីនដាពីមុនមានមុនស្នេហ៍ផ្ទាល់ខ្លួនរបស់នាងបង្ហាញថាកម្លាំងសាន់ដរ៉េរបស់អ៊ីនដាមិនដែលមានកំហុសនោះទេហើយវាជារបៀបដែលនាងបង្ហាញពីអារម្មណ៍របស់នាងការនិយាយដ៏មុតស្រួចនិងប្រតិកម្មយ៉ាងខ្លាំងរបស់នាងគឺគ្រាន់តែជាផ្នែកនៃអ្វីដែលធ្វើឲ្យនាងពេញចិត្តប៉ុណ្ណោះក្មេងស្រីផ្សេងទៀតចាប់ផ្ដើមឆ្លោះបញ្ចាំងដោយដឹងថាពួកគេនឹកចរិតកាចសាហាវរបស់អ៊ីនដាម្ដងម្នាក់ពួកគេសារភាពថាពួកគេចង់ឃើញអ៊ីនដាពីមុនត្រឡប់មកវិញគូសេរីបានតាំងចិត្តជួសជុលស្ថានភាពនេះដោយប្រកាសថានាងនឹងបង្កើតថ្នាំបន្សាបគ្រប់គ្នាគាំទ្រផែនការនេះយ៉ាងឆាប់រហ័សភាពសាទររបស់ពួកគេកើនឡើងខណៈដែលពួកគេរំពឹងថាអ៊ីនដានឹងត្រឡប់មករកសភាពធម្មតារបស់នាងវិញទោះជាយ៉ាងណាក៏ដោយគ្រប់គ្នាមានការភ្ញាក់ផ្អើលខណៈដែលអ៊ីនដានិយាយឡើងនាងបញ្ជាក់យ៉ាងម៉ឺងម៉ាត់ថានាងមិនចង់ត្រឡប់ទៅចរិតចាស់របស់នាងវិញទេដោយទទួលស្គាល់ថានាងពិតជាមិនចូលចិត្តចរិតពីមុនរបស់នាងទេនាងបញ្យល់ពីអារម្មណ៍នោះដែលវាដូចជាការប្រយុទ្ធឥតឈប់ឈររវាងអារម្មណ៍និងមោទនភាពរបស់នាងឥឡូវនេះនាងរីករាយនឹងសេរីភាពនៃការបញ្ចេញអារម្មណ៍របស់នាងដោយស្មោះត្រង់ដោយមិនភ័យខ្លាចក្នុងការរុញមនុស្សចេញដោយស្លាំងកាំងនិងចម្លើយសារភាពរបស់អ៊ីនដាគ្រប់គ្នាក៏នៅស្ងៀមរ៉េនដ្រូក៏សម្គាល់ពីភាពស្មោះត្រង់របស់នាងហើយក៏ចាប់ដៃរបស់នាងថ្នមហើយណែនាំឲ្យពួកគេដើរលេងដើម្បីនិយាយគ្នាអំពីរឿងនេះនៅពេលដែលពួកគេដើរកាន់ដៃគ្នានៅក្នុងហលអ៊ីនដាភ្ញាក់ផ្អើលចំពោះការបង្ហាញពីភាពស្មោះត្រង់ចំពោះអារម្មណ៍របស់នាងសារភាពដោយបើកចំហថាការកាន់ដៃរបស់រ៉េនដ្រូធ្វើនាងស្ងប់ចិត្តរ៉េនដ្រូស្ដាប់ដោយអត់ធ្មត់ស្នាមញញឹមដ៏កក់ក្ដៅរបស់គាត់មិនដែលរអាក់រអួលឡើយបន្ទាប់មកគាត់ក៏នាំនាងទៅសួនរបស់សាលាដែលមានផ្កាចម្រុះពណ៌រីកនៅក្រោមពន្លឺថ្ងៃរៀបលិចរ៉េនដ្រូសួរថាតើនាងដឹងថាហេតុអ្វីបានជាគាត់ស្រឡាញ់នាងដែរទេដោយមិនរងចាំការឆ្លើយតបរបស់នាងគាត់បានបញ្យល់ថាវាមិនមែនដោយសារតែសម្រស់ឬចិត្តល្អរបស់នាងប៉ុណ្ណោះទេដែលឆក់យកចិត្តរបស់គាត់តែវាគឺជាបុគ្គលិកលក្ខណៈពីមុនរបស់នាងការតាំងចិត្តដ៏ខ្លាំងក្លារបស់នាងស្មារតីងប់ងល់របស់នាងហើយនិងសូម្បីតែការផ្ទុះកំហឹងរបស់នាងគឺជាផ្នែកនៃអ្វីមួយដែលធ្វើឲ្យគាត់លងស្នេហ៍នឹងនាងគាត់ធានាថាបើសិនបើនាងពិតជាចង់ស្ថិតនៅក្នុងស្ថានភាពបច្ចុប្បន្នរបស់នាងនោះគាត់នឹងគាំទ្រនាងអស់ពីចិត្តទោះជាយ៉ាងណាក៏ដោយគាត់អង្វរនាងកុំឲ្យនិយាយអាក្រក់អំពីចរិតពីមុនរបស់នាងឡើយព្រោះចំពោះគាត់គ្រប់ version របស់អ៊ីនដាគឺមានតម្លៃទឹកភ្នែកបានស្រក់ចេញពីភ្នែករបស់អ៊ីនដាខណៈដែលពាក្យសម្ដីរបស់រ៉េនដ្រូជ្រាបចូលទៅក្នុងខ្លួននាង
ដោយគ្រូបណ្ដប់ទៅដោយមនោចេតនានាងក៏យល់ព្រមត្រឡប់ទៅចរិតចាស់របស់នាងវិញទាំងទឹកភ្នែករ៉េនតារ៉ូអោបនាងយ៉ាងតឹងដោយធូរចិត្តនិងរីករាយដែលបានឈានដល់បេះដូងរបស់នាងបន្ទាប់ពីការសាកល្បងចំនួន5លើកទីបំផុតគូសេរីក៏ទទួលបានជោគជ័យក្នុងការផលិតថ្នាំបន្សាបហើយបង្ហាញអ៊ីនដាជាមួយនឹងសារធាតុរាវពណ៌ខៀវភ្លឺដែលមិនស្ទាក់ស្ទើរអ៊ីនដាក៏ផឹកវាភ្លាមពន្លឺពណ៌មាសដ៏អស្ចារ្យបានរុំព័ទ្ធជុំវិញខ្លួននាងខណៈដែលគូសេរីពន្យល់យ៉ាងរំភើបថាពន្លឺនេះគឺអ៊ីនដាបានស្រូបយកថាមពលសាន់តារ៉េដែលនាងបានបញ្ចេញពីមុនមកវិញអ្នកផ្សេងទៀតមើលដោយក្តីរំភើបដែលរងចាំការត្រឡប់មកវិញរបស់អ៊ីនដាជាទីស្រឡាញ់របស់ពួកគេប៉ុន្តែនៅពេលដែលពន្លឺរលត់ភាពរំភើបរបស់ពួកគេក៏ប្រែទៅជារន្ធត់បុគ្គលិកលក្ខណៈទន់ភ្លន់និងគួរឲ្យស្រឡាញ់របស់អ៊ីនដានៅតែដដែលខណៈដែលថ្នាំនោះមិនមានឥទ្ធិពលរ៉េនតារ៉ូបដិសេធមិនបោះបង់ដោយសន្យាថានឹងស្វែងរកដំណោះស្រាយផ្សេងទៀតដោយសារតែយប់ជ្រៅទៅហើយក្មេងស្រីទាំងអស់ក៏យល់ព្រមជាយាមម្ដងទៀតនៅថ្ងៃស្អែកប៉ុន្តែពួកគេដឹងយ៉ាងឆាប់ថាពួកគេកំពុងតែមានបញ្ហាថ្មីបើសិនបើប៉ាម៉ាក់របស់អ៊ីនដារកឃើញថាអ៊ីនដាបានប្រើថ្នាំដើម្បីផ្លាស់ប្ដូរបុគ្គលិកលក្ខណៈរបស់នាងដូច្នេះវាអាចមានផលវិបាកធំដោយសារថ្នាំបន្សាបរបស់គូសេរីបានបរាជ័យដូច្នេះក្មេងស្រីទាំងអស់ក៏ស្នើឲ្យអ៊ីនដាព្យាយាមក្លែងបន្លំបុគ្គលិកលក្ខណៈសាន់តារ៉េរបស់នាងរហូតដល់ថ្នាំបន្សាបត្រឹមត្រូវបានរកឃើញជាកសលការព្យាយាមរបស់អ៊ីនដាគឺមិនបានល្អនោះទេការព្យាយាមខ្លាំងពេកដើម្បីធ្វើទង្វើគួរឲ្យស្រឡាញ់បានប្រែក្លាយទៅជាការប្រមាថនិងប្រតិកម្មដោយបង្ខំហារីស្នើឲ្យអ៊ីនដាស្នាក់នៅវិមានរបស់នាងមួយយប់ដោយសារអ៊ីនដានិងហាការីត្រូវបានស្គាល់ថាជាមិត្តជិតស្និទ្ធនឹងគ្នាដូច្នេះវានឹងមិនបង្កឲ្យមានការសង្ស័យអ្វីឡើយរ៉េនតារ៉ូដឹងពីភាពច្បោកច្បល់ដែលជាមិនរួចដែលអាចកើតឡើងពីគម្រោងការរបស់ហារីដូច្នេះគាត់ក៏ស្ម័គ្រចិត្តទៅគេងនៅវិមានរបស់ហារីផងដែរគាត់ទទូចថាវាជាការធានាសុវត្ថិភាពរបស់អ៊ីនដាទោះបីជាគាត់ដឹងច្បាស់អំពីបំណងរបស់ហារីក្នុងការកេងចំណេញលើស្ថានភាពដើម្បីបំពេញបំណងប្រាថ្នាផ្ទាល់ខ្លួនរបស់នាងនៅល្ងាចនោះដោយដែលការរំពឹងទុកហារីព្យាយាមអស់ពីសមត្ថភាពដើម្បីកេងចំណេញលើអ៊ីនដាប៉ុន្តែរ៉េនតារ៉ូអាចបំបែអារម្មណ៍របស់នាងបាននៅទីបំផុតហារីក៏ត្រូវបានទុកឲ្យនៅជាមួយមេមួយផ្លែតដើម្បីងូតទឹកខណៈដែលរ៉េនតារ៉ូហាការីនិងអ៊ីនដារងចាំពេលរបស់ពួកគេចូលបន្ទប់ទឹកខណៈពេលអង្គុយក្បែរគ្នាហាការីរំលឹកអំពីអតីតកាលដែលនាងនិងអ៊ីនដាជាសង្សារតែពីរនាក់នៅក្នុងជីវិតរបស់រ៉េនតារ៉ូអារម្មណ៍នៃភាពកក់ក្ដៅដែលនាងមានបាននាំមកនូវភាពទន់ភ្លន់នៅលើទឹកមុខរបស់នាងអ៊ីនដាសម្គាល់ឃើញរឿងនេះហើយស្រាប់តែមានអារម្មណ៍ថាមានចំនួនដោយនឹងពីភាពមិនស្រួលចិត្តរបស់អ៊ីនដារ៉េនតារ៉ូប៉ះដៃរបស់នាងថ្នមក៏ធានាថាពួកគេនឹងនាំនាងត្រឡប់មករកសភាពប្រក្រតីវិញទោះបីជាមានបញ្ហាអ្វីក៏ដោយគាត់បានស្នើឲ្យមានផែនការថ្មីមួយគឺធ្វើឲ្យមានប្រតិកម្មពិតប្រាកដរបស់សាន់តារ៉េទ្រឹស្ដីនេះគឺសាមញ្ញនោះទេបើការឆ្លើយតបរបស់សាន់តារ៉េកាន់តែច្រើនដែលពួកគេបង្កឡើងអ៊ីនដានឹងអាចបង្កើតសាន់តារ៉េកាន់តែច្រើនរហូតដល់បុគ្គលិកលក្ខណៈពីមុនរបស់នាងត្រឡប់មកវិញយ៉ាងពេញលេញដោយមានចិត្តចង់សាកល្បងរ៉េនតារ៉ូក៏ប្រកាសពីក្តីស្រឡាញ់ដ៏គ្មានទីបញ្ចប់របស់គាត់ចំពោះអ៊ីនដាជាធម្មតាវានឹងធ្វើឲ្យមានការជេរប្រមាថនិងអាចជាការវាយប្រហារផ្ទុយទៅវិញអ៊ីនដាតបវិញជាមួយនឹងការសារភាពដូចគ្នាដែលធ្វើឲ្យរ៉េនតារ៉ូនិងហាការីសារភាពចំពោះគ្នាទៅវិញទៅមកម្ដងហើយម្ដងទៀតប៉ុន្តែរ៉េនតារ៉ូអាចដកខ្លួនចេញពីគ្រារីករាយនេះដើម្បីផ្ដោតលើបេសកកម្មរបស់គាត់បន្ទាប់មករ៉េនតារ៉ូក៏អោបអ៊ីនដាដោយរំពឹងថានាងនឹងរុញគាត់ចេញប៉ុន្តែផ្ទុយទៅវិញអ៊ីនដាចូលរួមក្នុងការអោបរបស់គាត់ដោយបង្ហាញយ៉ាងរីករាយថានាងពេញចិត្តនឹងភាពកក់ក្ដៅនេះខ្លាំងហាការីមិនចង់ត្រូវបានទុកចោលទេហើយក៏ស្ទុះទៅអោបផងដែរដោយដឹងថាផែនការរបស់ពួកគេបរាជ័យម្ដងទៀតរ៉េនតារ៉ូក៏ដកខ្លួនចេញដោយភាពអស់សង្ឃឹមការតាំងចិត្តរបស់គាត់ថយចុះបន្ថែមទៀតខណៈដែលហាការីណែនាំថាពួកគេសាកល្បងអ្វីមួយដើម្បីបង្កប្រតិកម្មឲ្យខ្លាំងរ៉េនតារ៉ូមានការភ្ញាក់ផ្អើលនៅពេលដែលហាការីស្នើឲ្យប៉ះដើមទ្រូងរបស់អ៊ីនដាទោះបីជាការលើកទឹកចិត្តពិតប្រាកដរបស់នាងគឺចង់ឲ្យរ៉េនតារ៉ូប៉ះដើមទ្រូងរបស់នាងបន្ទាប់ដោយស្ទាក់ទើររ៉េនតារ៉ូពាក់ស្រោមដៃមេកានិកដែលត្រូវបានរចនាឡើងដើម្បីការពារគាត់ពីអារម្មណ៍ណាមួយហាការីមានការខកចិត្តយ៉ាងខ្លាំងដែលគាត់បានគិតទុកជាមុនអំពីទង្វើរបស់នាងនិងបានត្រៀមវិធានការការពារខ្លួនរ៉េនតារ៉ូមានការខកចិត្តខណៈអ៊ីនដាឆ្លើយតបជាវិជ្ជមានចំពោះការប៉ះរបស់គាត់ដោយបង្ហាញគាត់ជាមួយនឹងការសរសើរជំនួសឲ្យកំហឹងហាការីបានតាំងចិត្តដើម្បីបង្ហាញថាវាបែបណាដោយលើកទឹកចិត្តរ៉េនតារ៉ូឲ្យសាកល្បងវានៅលើនាងទោះជាណាក៏ដោយពេលដែលស្រោមដៃរបស់រ៉េនតារ៉ូប៉ះនាងក៏ចោះចាញ់នឹងអារម្មណ៍ភ្លាមៗដោយទទួលស្គាល់ថាវាពិតជាមានអារម្មណ៍ល្អណាស់បន្ទាប់មកពួកគេក៏សម្រេចចិត្តសម្រាកខណៈហាការីនិងអ៊ីនដាចូលទៅងូតទឹកជាកន្លែងដែលហាការីនៅតែមានសង្ឃឹមនាងនឹកឃើញពីពេលដែលចរិតរបស់អ៊ីនដាពីមុនបានជួយសង្គ្រោះនាងការពារអតីតកាលហើយសន្យាថានឹងធ្វើគ្រប់យ៉ាងដែលចាំបាច់ដើម្បីធ្វើឲ្យអ៊ីនដាត្រឡប់មកធម្មតាវិញជាកសលហាការីមិនអាចទប់ទល់នឹងការលបួងឲ្យច្បាច់ដើមទ្រូងរបស់អ៊ីនដាបានទេដោយក្តីសង្ឃឹមចំពោះកម្លាំងសាន់តារ៉េរបស់នាងនឹងផ្ទុះឡើងទោះជាណាក៏ដោយអ៊ីនដាឆ្លើយតបដោយក្តីសុខស្របពេលជាមួយគ្នានេះដែរហារីដែលបានធ្វើចារកម្មលើក្មេងស្រីទាំងពីរបានដួលដោយសារតែនាងឈាមច្រមុះខ្លាំងពេកចំពោះទស្សនវិជ្ជាដ៏ក្តៅកគកនេះខណៈដួលនៅក្នុងថ្លុកឈាមរបស់នាងត្រូវបានមេហើយនឹងរ៉េនតារ៉ូប្រទះឃើញភ្លាមហើយក៏បញ្ញានាំនាងទៅរកអ្នកបម្រើផ្សេងទៀតវិមានទាំងមូលព្យាយាមស្វែងរកអ្នកបម្រើម្នាក់ទៀតដែលមានប្រភេទឈាមត្រូវគ្នាជាមួយហារីដើម្បីបញ្ចូលឈាមឲ្យនាងត្រឡប់មកក្នុងបន្ទប់ទឹកវិញអ៊ីនដាសុំសម្អាតខ្លួនឲ្យហាការីវិញម្ដង
ការប៉ះថ្នមរបស់អ៊ីនដាបានធ្វើឲ្យហាការីស្រ័យធ្ងរដោយការពេញចិត្តហើយសាច់រឿងរបស់យើងនៅក្នុងភាគនេះក៏បានមកដល់ទីបញ្ចប់អរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់សង្ឃឹមថាអ្នកទាំងអស់គ្នាជួយចាត់ការសម្រាប់សាច់រឿងនេះនិងជួយចុច like subscribe ដាក់សញ្ញាកណ្ដឹងឲ្យម្នាក់មួយអរគុណអ្នកទាំងអស់គ្នាហើយមានជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតបាយបាយ